Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជីវិតនិងសង្គមនៅចាំលោកតាបានទេរត់ម៉ូតូឌុបតាំងពីព្រឹកដល់យប់ពេលខ្លះរកមិនបានមួយរៀលតែពេលនេះសប្បុរសជនជាច្រើនបានប្រមូលលុយគ្នាជួនលោកតាចំនួនដល់ទៅប្រិយមិត្តប្រហែលជានៅចាំហើយលោកតាកំសត់ណាស់គ្មានកូនចៅទីគាត់រត់ម៉ូតូឌុបតាំងពីព្រឹកទល់ម៉ោង12យប់មិនសូវមានអ្នកជិះម៉ូតូគាត់ទេដោយខ្លួនគាត់ក៏ចាស់បានមួយថ្ងៃរស់មួយថ្ងៃថ្ងៃខ្លះរត់មិនបានមួយរៀលក៏មានដែរនៅខ្ទមធ្លុះធ្លាយពេលភ្លៀងម្ដងម្ដងពិតជាវេទនាណាស់លោកតារស់នៅភូមិបាងកុក2ក្រុងកំពង់សោមខេត្តកំពង់សោមដោយឡែកបើយោងតាមប្រភពគណនី Facebook របស់ Mada FP បានប្រកាសស្វែងរកសប្បុរសជនក្នុងគោលបំណងជួយដល់លោកតាលោកយាយខាងលើដែលកំពុងតែរស់នៅយ៉ាងលំបាកវេទនាក្នុងកន្ទុំដ៏សែនកំសត់ដោយមានខ្លឹមសាររៀបរាប់ថាអ្នកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនៅសណ្ដានចិត្តដែលមិនអាចកាត់ថ្លៃបានចំពោះសប្បុរសជនទាំងអស់បានផ្ញើថវិកាតាមរយៈនាងខ្ញុំយកជូនលោកតាលោកយាយសូមអរគុណសម្រាប់ការទុកចិត្តលើនាងខ្ញុំនាងខ្ញុំនឹងរៀបចំចាត់ចែងថានឹងត្រូវទិញសម្ភារៈចាំបាច់សម្រាប់លោកតាលោកយាយហើយប្រាក់នៅសល់ប្រគល់ជូនលោកទាំងពីរដោយមិនឲ្យខ្វះមួយសេនឡើយទៀននាងខ្ញុំនឹងចេញដំណើរនៅថ្ងៃច័ន្ទដើមសប្តាហ៍សូមថ្លែងអំណរគុណដល់ឯកឧត្តមលោកជំទាវលោកអង្គាលោកលោកស្រីមិត្តភ័ក្តិបងបងប្អូនប្អូនប្រុសស្រីដែលមានរាយនាមដូចខាងក្រោមនៅមានភ្ញៀវជាច្រើនទៀតដែលនាងខ្ញុំបន្ថែមឈ្មោះបន្តនៅពេលទទួលថវិកានិងបន្តផ្ដល់ជូនផុសតាំងរាល់ការចំណាយផ្សេងផ្សេងជាមួយវិក័យប័ត្រលំអិតជូនបងប្អូនសូមឲ្យបងប្អូនមានតែសុខភាពល្អជោគជ័យក្នុងជីវិតអរគុណមិត្តនាងខ្ញុំនិងស្វាមីគាត់ខំស្វាស្វែងរកលោកតាទាំងយប់ចំពោះទឹកប្រាក់របស់សប្បុរសជនខាងលើដែលគិតមកដល់ពេលនេះចំនួន1540ដុល្លារចង់ជ្រាបកាន់តែច្បាស់សូមទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានជាច្រើនទៀតសូមអរគុណសូមជម្រាបលា